ដីមេឃប្រែពណ៌ចាក់ខ្ញុំនៅមិនស្ងប់រៀលកណិតតាំងពី100រហូតដល់ធ្លាក់ដល់10នៅមិនសុខមិនស្នុកទៅឡើយចោលផុសពីដីដែលសង្ឃឹមនៅតែមានសັບតែសាយបារាជុកបើជើងកម្មញែកពេលអើដូចកម្មកោគឺការព្រឹកចុកដៃមកពេលរាត្រីមកដេកសាប់ខអាមរ៉េបេឌីសឌូដវិតមកភូហ្គេមហ្វ្លូស្ដាប់ខ្ញុំនៅយេអាចប់អាចស្វាត់នៅលេតយូណូយេប្រវត្តិនឹងកាប់ចាក់ឲ្យខ្ញុំបាត់នេះមានមកចប់ដៃឆ្វេងដៃស្ដាំទៅឈាមវាគ្រប់តណ្ដប់18កែវហត់ទៅរកសាសំកង្វល់18ចំដឹកខ្ញុំដាក់ឆ្នាំមកកញ្ចប់កាត់ខំចូលរំវិញបោះសង្គមមួយបាបសាស្គរឲ្យអ្វីទៅដែលតែក្លិនកញ្ឆាញៀនបារីញៀនស្នែមិននឹងវាយរកការសិក្សាយមរិសកទេវតាគ្រាន់តែលឺឆាងជឺក្បាលយ៉ាងមិនដែលខ្លាចមិនដែលរត់ពីអ្វីទៅសាលាមើលសក្ដីសុខចិត្តមើលស្រីអាណាវិហេមិនដូចជាពីកភ្លើងតតដូចជាសៃត្រមសំណប្រយ័ត្នអូខ្មែរមិនដែលខ្លាចមិនដែលរត់ពីអ្វីទៅសាលាមើលសក្ដីសុខចិត្តមើលស្រីអាណាវិហេមិនដូចជាពីកភ្លើងតតដូចជាសៃត្រមសំណប្រយ័ត្នខ្ចប់ធ្វើអូម៉ាយផេ